អូខេសួស្តីអ្នកទាំងអស់គ្នាជួបជាមួយនៅខ្ញុំអាប់ម្ដងទៀតហើយប្រូ LA Gaming សូមស្វាគមន៍មកកាន់វីដេអូថ្មីអូខេនៅក្នុងថ្ងៃនេះដែរគឺខ្ញុំមានវីដេអូថ្មីមួយចង់បង្ហាញទៅដល់អ្នកទាំងអស់គ្នាទាក់ទងជាមួយនឹង Setting Mobile Legend ពួកដូចតែមានគ្នាយើងជាច្រើនដែលគាត់សួរខ្ញុំថា អឺប្រូអឺធ្វើម៉េចដើម្បីលេងកុំអោយវាឡេកកុំអោយវាអីចឹងណាអ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុងថ្ងៃនេះគឺខ្ញុំនឹងប្រាប់ពី setting របស់ខ្ញុំដែលខ្ញុំសរេដែលខ្ញុំលេងទៅគឺវាអត់សូវឡេកទេគឺវាគូសសមជាមួយនឹងអ៊ីនធឺណិតរបស់យើងទៀតចឹងណាអ្នកទាំងអស់គ្នាព្រោះជីវទុទៅអ្នកទាំងអស់គ្នាបានដឹងហើយខាងពី Mobile Legend មុនមុនគឺវាអត់ធ្លាប់មានការកែប្រែអេជរ៉នគឺមេរបស់វាគឺនៅទីតិចេះនោះអាចតែឥឡូវវាកែប្រែចរននៅក្នុង Mobile Legend ក៏ មីវាក៏ឡើងមកជ្រើណែចឹងណាអញ្ចឹងធ្វើឲ្យទូស័ព្ទដែរគ្នាយើងគាត់ប្រើលក្ខណៈថាគាត់ប្រើទូស័ព្ទមកល្មមមកល្មមប្រែហ្នឹងគឺគាត់មកអាចលេងបានហ្នឹងគឺ ពេលហ្នឹងគឺគាត់ទៀងបបាក់លេងតិចពួកដូចខ្ញុំបាននិយាយអញ្ចឹងគឺវាមានការអាប់ដេតអីច្រើនអញ្ចឹងណាអញ្ចឹងគឺវាតកតមកនៅក្នុងក្រាហ្វិកហ្គេមរបស់យើងដែរអញ្ចឹងនៅក្នុងឯនេះដែរគឺខ្ញុំនឹងប្រាប់ពីរបៀប setting របស់យើងកុំឲ្យវារៀង slow ណាអ្នកនរអូខេអញ្ចឹងយើងកុំឲ្យខាត់ពី YouTube យើងចូលទៅទស្សនាពី setting ទាំងអស់គ្នាថាវាមានមុខអីអိုင်းខ្លះអញ្ចឹងគឺអ្នកនរទាំងនេះបានដឹងនៅក្នុងវីដេអូហ្នឹងហ៎អញ្ចឹងយើងកុំឲ្យខាត់ពី YouTube យើងចូលទៅទស្សនាទាំងអស់គ្នា អូខេបន្ទាប់ពីយើងចូលមកដល់ក្នុងហ្គេមអីគឺខ្ញុំនឹងប្រាប់ពីរបៀបប្រើ setting ថាធ្វើម៉េចឲ្យវាស្រួលលេងធ្វើម៉េចកុំឲ្យវា slow អីចឹងណាអ្នកនរគ្នាអូខេតោះអញ្ចឹងយើងកុំឲ្យខាតពេលយូរយើងចូលមក setting របស់យើងមកហើយអ្នកទាំងអស់គ្នាបានឃើញនៅលើ enemy របស់យើងហ្នឹងគឺវាមានរូបស ማ 우រូបអីនៅក្នុងទៀតចឹងណាតោះអញ្ចឹងយើងកុំឲ្យខាតពេលយូរយើងចូលមក setting មកអញ្ចឹងមកដល់ setting របស់យើងគឺយើងមើលអាឡ័យ basic នេះអ្នកទាំងអស់គ្នាអញ្ចឹងនៅខាងនេះយើងនៅខាងស្តាំដៃរបស់យើងគឺវាមានកឡោនជាច្រើនវាមាន on វាមាន ត្រឹមហ្នឹងណាដែលគេបង្ហាញមកយល់លើយើងដើម្បីយើងធ្វើការសេរេមុខងៀលនៅ Mobile Legend របស់យើងអញ្ចឹងណាអ្នកនរអូខេអញ្ចឹងអាខាងលើនេះគឺយើងធ្វើខ្ញុំរីកមែនឲ្យអ្នកនរបិទតែម្ដងទៅគឺមិនចាំបើកទេអាខាងឆ្វេងដៃរបស់យើងហ្នឹងអាកន្លែងខ្ញុំចុចហ្នឹងអញ្ចឹងអាកន្លែងហ្នឹងគឺយើងបិទទៅមិនចាំបើកទេហើយអាកន្លែង Camera នេះគឺកន្លែងហ្នឹងគឺវាមាន Low វាមាន High អញ្ចឹងអ្នកនរឃើញអញ្ចឹងគឺវារៀបទូយហ្មងអត់ ចាំមើសិននេះនែអ្នកខ្ញុំបិទជាមួយនឹងកាមេរ៉ានេះមកគឺវារៀងធំវាលូតមកធំចឹងយើងធ្វើការលេងនេះវារៀងបបាក់គឺយើងមើលបានចិត្តចឹងណាចឹងខ្ញុំរីក recommend នេះនែអ្នកខ្ញុំកន្លែងនឹងអាចបិទទេគឺយើងបើកមកដល់ high វិញមកហើយអាកន្លែងអឺ skill នេះវិញមកអាកន្លែងនេះរំញ័រ skill នៅពេលដែលយើងប្រើ skill ប្រើអីគឺវាមានរំញ័រទូរស័ព្ទយើងណាថា យើងញ័រយើងដឹងថាយើងប្រើ skill ឬក៏គេប្រើ skill ឲ្យមកលឿនយើងចឹងណាអ្នកអស់នេះអារម្មណ៍ញ័រ skill ហ្នឹងណាចាខ្ញុំរីកមែនឲ្យអ្នកអស់នេះបិទវាទៅ mong ទៅហើយអាកន្លែង HD mode នេះគឺវាធ្វើឲ្យ graphic របស់យើងវាកាន់តែច្បាស់ល្អចឹងណាអ្នកអស់នេះ HD mode នេះអ្នកអស់នេះចឹងវាធ្វើឲ្យយើងកាន់តែច្បាស់ល្អប៉ុន្តែបើទូរស័ព្ទគាត់រំលាយថ្លៃថ្លៃដែលមាន RAM ខ្ពស់ដែលជាទូរស័ព្ទប្រភេទខ្ពស់ចឹងណាលក្ខណៈថា អឺសមត្ថភាពវាខ្ពស់យើងអាចបើកវាទៅអត់អីទេតែបើទូរស័ព្ទយើងប្រើ 2G ឬក៏ 3G ឯងខ្ញុំរីកមែនហើយអ្នកទាំងអស់គ្នាបិទទៅកុំឲ្យវា Slow យ៉ាងហ្នឹងណាហើយអាកឡែងនេះហ្នឹងអាកឡែង HS អឺ HS អូ mode ហ្នឹងគឺខ្ញុំរីកមែនហើយអ្នកទាំងអស់គ្នាអឺនេះទៅគឺអឺបិទវាដែរទៅកុំឲ្យបើកយ៉ាងហ្នឹងណាហើយអាកឡែងនេះគឺ Frame Frame rate វាអ្នកអរគ្នា Frame rate វាហ្នឹងគឺវាលក្ខណៈថា webi uh, 60 uh, frame ទៅ30 frame អញ្ចឹងណាក្នុងនៃវីដេអូរបស់យើងអញ្ចឹងណាអ្នកអរគ្នាអាខ្លៃហ្នឹងណាអញ្ចឹងយើងធ្វើការបិទវាទៀតទៅយើងអាចចាំបើកឯងខ្លៃហ្នឹងសម្រាប់ frame rap mode ហ្នឹងណាអ្នកអរគ្នាហើយសម្រាប់អាខាង ស្ដាំដៃរបស់ខ្ញុំវិញដែលអ្នកនរអ្នកនរឃើញខ្ញុំបើកទាំងអស់ហ្នឹងគឺខ្ញុំចង់បង្ហាញអ្នកនរអ្នកនរអាកន្លែងខ្សាដោននេះគឺមានន័យថានេះនៅលើ enemy របស់យើងគឺវាមានស្មៅអញ្ចឹងនៅពេលដែលយើងបើកអាខ្សាដោនហ្នឹងក៏វាស៊ីជាមួយនឹង graphic របស់យើងដែរដើម្បីយើងស្អាតអញ្ចឹងណាចែយើងធ្វើការបិទទៅគឺវាអត់លែងមានស្មៅឲ្យអ្នកនរអ្នកនរឃើញអត់អញ្ចឹងវាអាចជួយយើងមកកម្រិតទៀតកន្លែងហ្នឹងអញ្ចឹងណាអ្នកនរអ្នកនរអូខេហើយអាកន្លែងនេះហ្នឹង អាកន្លែង HD ហ្នឹងចាកន្លែងនេះហ្នឹងគឺសម្រាប់ឈាមនេះអ្នកអរគុណឈាមនៅលើសត្វហ្នឹងតែពេលដែលយើងហ្វាមហ្នឹងអ្នកអរគុណអញ្ចឹងខ្ញុំនឹងបង្ហាញដល់អ្នកទាំងអស់គ្នាបានជឿតែម្ដងទៅអាកន្លែងនេះហ្នឹង HP ហ្នឹងអញ្ចឹងនេះនៅពេលដែលយើងបើកជាមួយឲ្យ HP ហ្នឹងគឺយើងវាយនៅលើសត្វទៅគឺវាលូតជាមួយនឹងឈាមเลកឲ្យយើងមើលអញ្ចឹងអ្នកអរគុណតែបើសិនជាយើងបិទជាមួយនឹង HP ហ្នឹងវិញគឺវា អឺមើលអត់ឃើញជាមួយនឹងឈាមសាថាវានៅសោប្រហែលទៀតទេអញ្ចឹងណាគឺវាបបាក់ក្នុងការយើងបានស្មានអញ្ចឹងណាអញ្ចឹងអាកន្លែងកន្លែងឈាម HP ហ្នឹងគឺខ្ញុំរីកមែនហើយអ្នកនរខ្ញុំអាចចាំបាត់ទេអាមីយើងស្រួលលេងអញ្ចឹងណាអ្នកនរហើយជាមួយអាកន្លែង D-Make Tech នេះអញ្ចឹងមានន័យថា D-Make Tech នេះគឺនៅពេលដែលយើងវាយនៅលើអឺ enemy ឬក៏នៅពេលដែលយើងវាយនៅលើ enemy គឺវាលូតជាមួយនឹងអឺនេះចឹងណា damage របស់យើងថាយើងស៊ីប្រមាណអីប្រមាណចឹងណាអ្នកនរគ្នាចឹងខ្ញុំនឹងបង្ហាញអ្នកនរគ្នានេះនេះគឺវាលូតលេខអាលេខទូចទូចហ្នឹងចឹងណាអ្នកនរគ្នាចឹងយើងធ្វើការពាក់ item យើងទៅគឺវាលូតជាមួយនឹង damage នៅក្នុងចឹងណាអ្នកនរគ្នាដើម្បីយើងដឹងថាអឺយើងវាយ enemy ឈឺបណាបណាដើម្បីយើងស្រួលលេងចឹងណា បើយើងបិទឈ្មោះអាហ្នឹងគឺយើងមើលអត់ឃើញជាមួយនឹងលេខដេមេករបស់យើងទេអញ្ចឹងខ្ញុំធ្វើការបិទហើយបង្ហាញឲ្យអស់គ្នាម្ដងទៀតគឺវាអត់លូទេអ្នកនរគ្នាឃើញអត់អញ្ចឹងគឺយើងពិបាកក្នុងការលេហ្នឹងអញ្ចឹងណាអូខេអញ្ចឹងខ្ញុំរីកមែនដល់កន្លែងហ្នឹងគឺយើងធ្វើការបើកតែទៅកុំឲ្យយើងពិបាកលេហ្នឹងណាអាកន្លែងនេះគឺឈៀមអ្នកនរគ្នា ឈៀមពណ៌ខៀវពណ៌លឿងណាអ្នកនរអចឹងនៅពេលដែលខ្ញុំបើកជាមួយនឹងអាកន្លែងមិនហ្នឹងដែលខ្ញុំបង្ហាញឲ្យអ្នកនរហ្នឹងគឺវិឈៀមពណ៌ខៀវថាបើយើងបើកវាវិញទៅគឺឈៀមពណ៌លឿងវិញចឹងណាអ្នកនរចា៎អាកន្លែងនេះខ្ញុំរីកមែនឲ្យអ្នកនរអ្នកនរបិទតែម្ដងទៅកុំតែបើកឯងព្រោះអានេះគឺវាតាក់ទងជាមួយនឹង graphic ដែរណាព្រោះឫសាតែនៅកន្លែងនេះគឺជា graphic របស់យើងចឹងណាអ្នកនរហើយអាកន្លែងនេះហ្នឹង operate SPS ហ្នឹងអាហ្នឹង គឺជាលក្ខណៈថាវាតទៅមកនឹងក្រាហ្វិករបស់យើងអឺកម្លាំងរត់ទូរស័ព្ទរបស់យើងចឹងណាអ្នកនរគ្នាអ្វីនឹងណាចឹងអាកន្លែងនេះគឺយើងអាចអឺយើងបិទវាថ្មទៅមកចាំបើកវិញអូខេយើងពួតរសាតែទូរស័ព្ទយើងល្មមល្មមស្រួលល្មមល្មមលេង RAM ទូចទូចចឹងគឺយើងធ្វើការបិទវាថ្មទៅមកចាំបើកវិញតែគឺសម្រាប់ទូរស័ព្ទអ្នកដែរគាត់ថ្លៃថ្លៃលក្ខណៈថាសមត្ថភាពខ្ពស់គឺ គាត់បើកទៅអត់អីទេហើយអាកន្លែង uh dimake take ខាងក្រុមនេះគឺវាយនេះចឹងណាបងប្អូនអញ្ចឹងខ្ញុំនឹងបង្ហាញឲ្យបងប្អូននេះវាមានសញ្ញាយើងប្រាប់យើងដែរនេះគឺវាបង្ហាញទៅលើហេរ៉ូអីចឹងណាសម្រាប់អាកន្លែងហ្នឹងអញ្ចឹងខ្ញុំរីកមែនឲ្យបងប្អូនបើដូចគ្នាមិនចាប់បាក់ទេ ចឹង setting របស់ខ្ញុំតែខ្ញុំសរេតែឯងសរេគឺប៉ណ្ណឹងឯងព្រោះគេសាតើទូរស័ព្ទខ្ញុំវាមិនមែនជាទូរស័ព្ទណាលក្ខណៈថាវាថ្លៃថ្លៃដែរតែវាល្មមប្រើចឹងហ្នឹងណាតែ RAM ទូរស័ព្ទរបស់ខ្ញុំគឺវាចូល 6G ចឹងគឺវាងាយស្រួលក្នុងការលេងណាស់វាមិនសូវជួបបញ្ហាជាមួយនឹងការ slow slide ចឹងហ្នឹងណាអូខេតទៅទាំងជាមួយនឹង graphic របស់យើងដូចខ្ញុំបាននិយាយចឹងទូរស័ព្ទរបស់យើងបើសិនជាយើងទូរស័ព្ទមានកម្រិតទៀត សម្រាប់មើមលេងដូចជា RAM ចាប់ពី 2GB 3GB អីគឺខ្ញុំរីខមែនហើយអ្នកទាំងអស់គ្នាដាក់ smooth ហ្មងមកប៉ុន្តែថាយើង smooth រូបវាមិនស្អាតច្បាស់ប៉ុន្តែវា smooth ក្នុងការលេងពេលដែលយើងវាយជាមួយនឹង enemy អីគឺវាងាយស្រួលក្នុងការលេងអញ្ចឹងហើយអ្នកទាំងអស់គ្នាគឺវាពិតជាល្អមែនទែនតែបើសិនជាទូសាប់គាត់ខ្ពស់សេរីថ្លៃអីក៏ដាក់ high មកដើម្បីឲ្យវាមើលទៅវាច្បាស់ត្រជាក់ភ្នែកអញ្ចឹងហើយអ្នកទាំងអស់គ្នា អញ្ចឹងខ្ញុំធ្វើកាប់បិទជាមួយ shadow យើងវិញអូខេអញ្ចឹងគឺយើងប្រើតែប៉ុណ្ណឹងទេគឺវាស្រួលប្រើអូខេហើយសម្រាប់ខាងក្រឹមជាមួយនឹង menu music ហើយហ្នឹងគឺខ្ញុំធ្វើការបិទហើយអា music ហ្នឹងនៅពេលដែលយើងបើកហ្នឹងគឺវាលឺសំឡេងចម្រៀងក្នុង mobile legend របស់យើងអញ្ចឹងអ ها អ្នកននេះអញ្ចឹងយើងអាចចាំបើកទេហើយអាឡៃនេះសំឡេងហ្គេមនៅក្នុងហ្គេមរបស់យើងយើងតាក់ទងជាមួយនឹងសំឡេង violin សំឡេងអីអញ្ចឹងអត់ណា គឺអាហ្នឹងគឺយើងខ្ញុំដាក់រៀង low ហើយអា chat voice នេះគឺដោយសារតែខ្ញុំពេលខ្លះខ្ញុំនិយាយក្នុង game អីចឹងណាអញ្ចឹងខ្ញុំអាចធ្វើការបិទវិញព្រោះពេលខ្លះខ្ញុំប្រើ Discord ខ្ញុំនិយាយគ្នាតាម Discord អេខ្ញុំលេងមួយគ្នាខ្ញុំអីចឹងណាអញ្ចឹងបើយើងបិទក៏បិទទៅអត់អីទេបើមិនយកយើងនិយាយតាម Discord ហើយអាលេង sound effect នេះគឺយើងបើកវាមកដើម្បីយើងលេងទៅគឺលក្ខណៈថាបើយើងមិនយើងវាយ enemy ទៅដោយអត់មាន sound effect វាត定មួយការប្រើ skill របស់យើងគឺវាពិបាកក្នុងការលេងដែរវាស្ងាត់តែម្ដងណាអញ្ចឹងអ្នកអស់នេះខ្ញុំបិទហើយខ្ញុំវាយអ្នកអស់នេះមើលគេគឺវាស្ងាត់អញ្ចឹងតែម្ដងគឺវាពិបាកលេងអញ្ចឹងយើងធ្វើការបើកទៅអូខេហើយអាខាងក្រមនេះគឺពួកខ្ញុំអត់ស្ូវនិយាយពីអាខាងក្រមនេះទេគឺអាខាងក្រមនេះគឺត定ជាមួយនឹង tech chart tech a អញ្ចឹងយើងធ្វើការ បិទវាតែមកទៅក៏បានដែរតែបើយើងមិនបិទក៏មិនក៏អត់អីដែរយើងតាមចិត្តយើងអញ្ចឹងណាអញ្ចឹងខ្ញុំអត់នេះទេខ្ញុំអត់បិទអត់អីទេគឺខ្ញុំដាក់អញ្ចឹងទៅមកអូខេហើយជាមួយនឹងអឺនេះវិញចំនួនអាកន្លែង control នេះវិញគឺយើងអាចឲ្យសេរីវាទៅតាមយើងទៀតទៅក៏បានដែរអូខេអញ្ចឹងខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាកន្លែង control នេះមួយទៀតអូខេអាកន្លែង control នេះគឺអាកន្លែងដែលខ្ញុំដាក់ ចំកដាហ្នឹងគឺដែលខ្ញុំតែងតែប្រោចចឹងណាហ្វូរិសាវាចន្ទញឲ្យយើងយើងទស្សនាទៅគឺយើងឃើញហើយអ្នកនេះគឺវាប ਹਾ ញយ៉ាងខ្លាំងរូបដូចជារូបបៃសាហ្នឹងហើយជាមួយនឹងរូបតរ៉េតអញ្ចឹងបើសិនជាយើងនៅពេលដែលមាន enemy ជាមួយនឹង minion ហ្នឹងណាអ្នកនេះអញ្ចឹង enemy ជាមួយនឹង minion នៅជិតគ្នាបើសិនជាយើងចុចអក្កដានេះគឺវាវាយជាមួយនឹងនេះហើយអ្នកនេះវាវាយជាមួយនឹង enemy ហើយអញ្ចឹង minion គឺយកអត់វាយទេ តែបើសង្កេតយើងចង់លក្ខណៈថាវានៅជាមួយនឹងមីនៀមដែរតែយើងចង់វាយមីនៀមយើងអត់ចង់វាយអេនេមីយើងអាចចុចអារូបមីនៀមនេះតែខាងខាងក្រឹមនេះដែរមានរូបដូចជាក្បាលបិសាចអញ្ចឹងអញ្ចឹងអ្នកនរអស់នេះចុចលើនឹងទៅគឺវាវាយជាមួយនឹងមីនៀមហើយតែបើសិនជាយើងចុចលើតារ៉េតនេះគឺវាចូលទៅវាយដល់តារ៉េតនេះអ្នកនរនេះគឺវាទៅវាយតារ៉េតទោះអេនេមីនេះជិតយើងក៏វាអត់វាយអេនេមីដែរគឺវាវាយតារ៉េតតែម្ដងអញ្ចឹងណាអូខេអញ្ចឹង អូខេហើយមួយទៀតអូខេខ្ញុំនឹងបង្ហាញដល់អ្នកនរពេលដែលខ្ញុំដាក់អាហ្នឹងចឹងណាអញ្ចឹងនេះដល់អ្នកនរអញ្ចឹងបើសិនជានៅនឹងចឹងទាំងអស់គ្នាអញ្ចឹងគឺវាវាយជាមួយនឹង enemy ហីតែបើយើងចូលមកដល់នេះយើងចុចលើអាកន្លែង thread នេះចាំមើលបុរិសាស្ត្រ thread នេះមិនមែន thread បោះអឺមិនមែន thread ខាងគេអញ្ចឹងណាតែខ្ញុំនឹងបង្ហាញដល់អ្នកនរនៅកន្លែងនេះឲ្យឃើញតែម្ដងអូខេនៅពេលដែលអញ្ចឹងគឺយើង យើងចុចចាំងនៅពេលដែលអត់មាន enemy យើងចុចអាកាដាគឺវាវាយ minion ឲ្យតែបើសិនជាមាន enemy នៅហ្នឹងគឺវាអត់វាយអឺ minion ទេគឺវាវាយ enemy ហែអញ្ចឹងអ្នកនរអរគ្នាអូខេនេះជា enemy អញ្ចឹងយើងធ្វើការនេះអ្នកនរអរគ្នាចាំមើលនេះវានៅជិតគ្នាអញ្ចឹងបើយើងវាយអញ្ចឹងគឺយើងវាយឃើញវាយ enemy អរអ្នកនរអរគ្នាតែបើយើងចុចលើអា minion គឺយើងអត់វាយ enemy ទេគឺយើងវាយ minion វិញអញ្ចឹងអ្នកនរអរគ្នាគឺវាអញ្ចឹងសម្រាប់ control ហ្នឹងអញ្ចឹងអ្នកនរអរគ្នា ហ okay, okay ើយអាខាងលើនេះគឺជាកន្លែងតារ៉េតណាអ្នកនរដើម្បីយើងនៅជាមួយនឹង enemy ឬក៏នៅជាមួយនឹង minimap អីយើងចង់វាយតារ៉េតអូខេយើងវាយតារ៉េតទៅចុចលើវាយតារ៉េតទៅគឺវារួចហើយអូខេមួយទៀតអកន្លែងនេះ control នេះអញ្ចឹងអាកន្លែងនេះគឺវាមាន3ដូចគ្នាវាមាន low hp វាមាន low hp ដែរបណ្ដែអានេះគឺវាលក្ខណៈថាអានេះគឺឈាមតិចរមម t តែអានេះគឺឈាមតិច ចឹងនៅពេលដែលយើងនៅជិត enemy បើសិនជា enemy ណានៅឈាមតិចតែម្ដងអាហ្នឹងគឺយើងវាយតែអាហ្នឹងទេសម្រាប់អាហ្នឹងចឹងណាអូខេហើយអាកន្លែងនេះគឺ lock mode ចឹង lock mode ហ្នឹងគឺវាអញ្ចឹងណាអោកនេះបើសិនជាខាង enemy វាមាន5នាក់នៅជិតគ្នាតែយើងចង់ lock នៅលើ미야ចឹងយើងជុចលើ미야ទៅយើងជុច lock ទៅវាមានកូនសោជាប់នៅក្នុងមួយចឹង enemy ទាំងអស់ហ្នឹងគឺយើងវាយតែ미야មួយទេអាហ្នឹងសម្រាប់ hero lock ចឹងអាហ្នឹងគឺវាល្អមួយសម្រាប់យើងប្រាប្រាស់ចឹងណាអោកគ្នា អ okay, like, uh, yes. so, ូខ yani yeah. so, like, uh េអាអាកន្លែងខ្ញុំបើកកន្លែងនឹងមួយហើយអាកន្លែង skill smart នេះអញ្ចឹងអា skill smart នេះនៅពេលដែលយើងចុចទៅគឺយើងអាចសេរ៉េ skill តម្លាក់ skill បានអញ្ចឹងណាអ្នកនរនេះចាំខ្ញុំនឹងបង្ហាញអ្នកនរនេះវាជាអូអានេះគឺច្រឡំជាមួយនឹងអា skill hero មួយទៀតអាចបង្ហាញបានអញ្ចឹងអាកន្លែងនេះខ្ញុំសង្ឃឹមថាអ្នកនរខ្ញុំយល់ទេកន្លែងសេរ៉េសេរ៉េអាកន្លែង skill smart នេះហើយអាកន្លែង basic attack smart នេះគឺ អ្នកអាចនេះនៅពេលដែលយើងចុចទៅនេះយើងចុចទៅគឺវាโหลดអាសញ្ញាហ្នឹងទៅលើ enemy តែម្ដងអញ្ចឹងអាកន្លែងហ្នឹងអញ្ចឹងនេះអ្នកនឃើញអូខេហើយសម្រាប់ camera នេះ camera shit នេះគឺខ្ញុំខ្ញុំប្រហែលអ្នកនឃើញទៅគឺវាជាគឺវាអាចមើលបានឆាយវាបានចិត្តអញ្ចឹង camera shit ហ្នឹងអញ្ចឹងបើសិនជាខ្ញុំយក hero selina មកគឺខ្ញ hmm ុំสรุปបរិហាញឲ្យអ្នកគ្នាចឹងព្រោះតែទៅ hero valia ចឹងគឺពិបាកក្នុងការបរិហាញខ្ញុំភ្លេចថាខ្ញុំបរិហាញកន្លែងហ្នឹងចឹងណាអ្នកគ្នាអូខេចឹងនេះគឺជា a camera shit view ហ្នឹងគឺជាងអាចសេរេបានឆ្ងាយជាងមុនចឹងណាអ្នកគ្នាអូខេឲ្យជាមួយជា a asak នេះហ្នឹង mode ហ្នឹងគឺយើងអាចបើកទៅគឺវាចំបានចឹងអ្នកនគឺដើទៅដែលយើងបើកទៅវាបើកចឹងបានអ្នកនតាមដែលយើងចង់បើកចឹងណាអ្នកនតែបើសិនជាយើងបិទយើងវាចេញជាអ្នកនអូខេចែកបែកចែកអូខេតែបើយើងបិទក៏បិទដែរអាឡេខនត្រូហ្នឹងណាអ្នកនអូខេចឹងខ្ញុំធ្វើការបើកវាវិញ Okay ហើយអាครั้งគ្រំនេះគឺ auto update នៅពេលដែលនេះគឺវា up skill អាអ្នកអឺវា up level របស់យើងចឹងអាហ្នឹងនៅពេលដែលយើងគ្រប់នេះហើយគឺវា update ខ្លួនវាតែម្ដងហើយវាមាននីតិរបស់វាចឹងអត់ណាអឺ update auto skill ចឹងយើង skill ទី1 skill ទី2យើងចង់ update នៅពេលដែល30វិនាទីនៅពេលដែលយើងអត់ចុច update ធ្វើវា update ខ្លួនឯងតែម្ដងចឹងណាបងប្អូនអាកន្លែង bill pushes setting ហ្នឹងគឺមានន័យថា នៅពេលដែលយើងមានលួយគ្រប់ហើយតែយើងអត់ទិញរយៈពេល30វិនាទីគឺវាទិញខ្លួនឯងតែម្ដងអាកន្លែងហ្នឹងអញ្ចឹងអញ្ចឹងខ្ញុំរីកមិនណៃអ្នកអខ្នេបិទទាំងពីរហ្នឹងអាកន្លែងហ្នឹងគឺបិទចោលហ្មងមកចាំលេងវាទេអូខេហើយអាកន្លែងនេះគឺកន្លែងរបស់យើងនេះនៅពេលដែលយើងបើកវាទៅគឺវាជាអ្នកអខ្នេ គឺវាអត់នេះគឺវាអត់អាចទាញចេញពីកន្លែងហ្នឹងបានចឹងហ្នឹងណាអ្នកនរអខ្នតែបើយើងបើកវាទៅគឺវាល្អប្រើកន្លែងហ្នឹងខ្ញុំរីកមែនហើយអ្នកនរអខ្នបិទវាទៅកុំបើកវាច្រឡំល្អចាំច្រឡំបើកល្អប្រើគឺរីកមែនហើយវាបិទទៅដល់ពេលដែលយើងបិទយើងអស់កន្លែងណាក៏បានដែរអ្នកនរអខ្នឮគ្នាអត់ប៉ប៉លូវហ្នឹងតែបើសិនជាយើងបើកវាទៅអាកន្លែងចොយស្ទិកយើងហ្នឹងគឺនៅតែកន្លែងហ្នឹងទេអញ្ចឹងគឺប្រើបានតែកន្លែងហ្នឹងទេអញ្ចឹងណាអ្នកនរអខ្នអូខេ ហើយអាកន្លែងស្គីលនេះគឺនៅពេលដែលយើងប្រើស្គីល cancel ហ្នឹងអីណាអ្នកនរនេះវាជាមាន cancel ហ្នឹងអីគឺដូចអ្នកនរអស់បានឃើញលឿរូបភាពចឹងគឺវាមានប៉ុណ្្នឹងទេអ្នកនរបើយើងប្រើជាមួយអានេះស្គីលលឿនជាងមុនចឹងអត់ណាយើងអាចប្រើស្គីលបើសិនជាយើងលេងហេរ៉ូយើងចង់ប្រើស្គីលលឿនយើងដាក់ដល់ហាយទៅក៏វាលឿនហ្នឹងតែអាកន្លែងនេះគឺបើយើងដាក់ចេះគឺវា cancel ជាជា បងយើងដាក់នេះគឺវា cancel មានរូប cancel cash នេះក្លាយនេះអញ្ចឹងណាអ្នកននេះអូខេអញ្ចឹងអឺ setting ឲ្យខ្ញុំសរេគឺខ្ញុំមានតែប៉ុណ្្នឹងទេអ្វីដែលខ្ញុំតែងតែលេងអញ្ចឹងណាអ្នកនអញ្ចឹងបើសិនជាអ្នកនទាំងអស់គ្នាចង់សរេតាមខ្ញុំដែរគឺអ្នកនទាំងអស់គ្នាអាចមើលវីដេអូរបស់ខ្ញុំមកហើយសរេទៅតាមក្រៃទៅគឺ វាមានតែប៉ុណ្្នឹងទេគឺវាជួយឲ្យទូសັບយើងគឺវាអត់សូវ slow ចឹងណាអ្នកនរអញ្ចឹងបើសិនយើងណែនអ្នកនរចូលជុចនៅវីដេអូហ្នឹងកុំភ្លេចជុច like នៅវីដេអូហ្នឹងម្នាក់មួយហើយជុចជុច subscribe បើកសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីមុនគេនៅពេលដែលខ្ញុំ upload វីដេអូក្រេៗទៀតចឹងណាអ្នកនរអញ្ចឹងយើងចាំជុចគ្នានៅវីដេអូក្រេទៀតបាយបាយ